បច្ចេកទេសអភិវឌ្ឍខ្លួនឯងរបស់អេនតូនីរូប៊ីន1ព្យាយាមនឹងតាំងចិត្តធ្វើរឿងផ្សេងៗដែលមើលទៅដូចជាពិបាកសម្រាប់អ្នក2ត្រូវប្រកាសឲ្យអ្នកដទៃដឹងថាអ្នកត្រូវនិយាយជាមួយនឹងមនុស្សដែលមើលងាយអ្នកនេះជាការបង្ខំខ្លួនអ្នកឲ្យធ្វើគ្រប់យ៉ាងដែលអាចធ្វើបានឲ្យសម្រាប់ទី3 យកគំរូតាមអ្នកដែលអាចធ្វើបានសម្រាប់ស្វែងរកមនុស្សដែលធ្លាប់ធ្វើបានក្នុងរឿងដែលអ្នកចង់អភិវឌ្ឍខ្លួនឯងបន្ទាប់មកយកគំរូតាមជំនឿគុណិតនិងទង្វើរបស់គេម្នាក់នោះ4បើអ្នកមិនដឹងថាធ្វើយ៉ាងណាចូលធ្វើដោយអ្នកដឹងថាត្រូវធ្វើយ៉ាងណាដូចជាអ្នកគិតមិនចេញថាត្រូវធ្វើបន្តយ៉ាងម៉េចចូលលួងចិត្តខ្លួនឯងឲ្យគិតលេងលេងថាបើខ្ញុំដឹងថាធ្វើដូចម្ដេចនេះជារឿងដែលខ្ញុំនឹងធ្វើ បន្ទាប់មកជូអនុវត្តចាប់ពីពេលនោះបើអ្នកមិនធ្លាប់ស្គាល់អេនតូនីរូប៊ីនទីគួរតែព្យាយាមស្គាល់គាត់បន្តិចទៅគាត់ជាជនជាតិអាមេរិកហៅថាតូនី ជោហេតអ្វីក៏ត្រូវស្គាល់គាត់ព្រោះគាត់បានធ្វើឲ្យមនុស្សជាច្រើនលៀនអ្នកទូតទាំងពិភពលោកផ្លាស់ប្តូរជីវិតទៅរកផ្លូវដែលល្អប្រសើរជាងមុនតាមរយៈសិកាសាលាសៀវភៅកាសែតនិង CD របស់គាត់គាត់បង្រៀនមានលក្ខណៈទៀងទាញនិងអាចជំរុញកម្លាំងចិត្តដែលគ្មានអ្នកណាធ្វើដូចតូនីប្រាប់ថាខ្ញុំមិនមែនជាអ្នកបង្កើតកម្លាំងចិត្តទេ តែខ្ញុំជា Mr. Y ដែលមានន័យថាគាត់ជាអ្នកប្រាប់ហេតុផលថាហេតុអ្វីបានជាមនុស្សម្នាក់ៗមិនទទួលបានជោគជ័យហើយតើត្រូវធ្វើយ៉ាងណាទៅឲ្យពួកគេទទួលបានជោគជ័យ